សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹងអេដមីនប៉ែតសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះអេដមីនប៉ែតនឹងលើកយកនៅរឿង The Fast and Furious 9យកមកធ្វើការសម្រាយជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តហើយបើចង់នឹងថាសាច់រឿងរបស់យើងនឹងទៅជាយ៉ាងណាតាមដានទស្សនាជាមួយនឹងអេដមីនប៉ែតទាំងអស់គ្នាដូចតទៅដែលផ្ដើមសាច់រឿងមកហ្នឹងគឺគេមកនិយាយអំពីឆ្នាំ1989ដោយបរិភពម្នាក់នេះគាត់មានឈ្មោះថា Jack Toretto ហើយគាត់កំពុងតែធ្វើការប្រណាំងឡានក្នុងកម្មវិធីប្រណាំងឡានលក្ខណៈអន្តរជាតិមួយយ៉ាងធំហើយបងចែកនឹងគឺជាអ្នកកម្ពុជាប្រណាំងឡានយ៉ាងជំនាញហើយជំនួយការរបស់គាត់គឺជាកូនប្រុសរបស់គាត់ដែលមានឈ្មោះថា Dominic Toretto ប៉ុន្តែនៅក្នុងការប្រណាំងឡានថ្ងៃហ្នឹងគឺជាថ្ងៃចុងក្រោយរបស់បងចែកនឹងឯងដោយសារតែចែកនៅក្នុងពេលនោះហ្នឹងមានឧបតហេតុផ្ទុះរថយន្តរបស់គាត់ព្រោះឲ្យដំជាមួយនឹងចែកខប់នៅក្នុងពេលហ្នឹងមិនអាចទៅជួយលោកប៉ារបស់ពួកគេបាននោះទេហើយហេតុការណ៍មួយហ្នឹងក៏បានធ្វើឲ្យជីវិតរបស់កូនប្រុសរបស់ចែកទាំងពីរនោះបានផ្លាស់ប្ដូរ180ដឺក្រេហើយសាររឿងក៏បានត្រឡប់មកក្នុងពេលបច្ចុប្បន្ននេះវិញក្នុងពេលនោះហ្នឹង Dominic Toretto ហ្នឹងគាត់កំពុងតែធ្វើការជួសជុលម៉ាស៊ីនអត្រាជាមួយនឹងកូនប្រុសរបស់គាត់ពេលនោះហ្នឹង Letty ហ្នឹងគាត់ក៏បានចេញមកមើលប្តីរបស់គាត់ដែរហើយគ្រួសាររបស់ពួកគេបានរស់នៅក្នុងទីជនបទយ៉ាងស្ងប់ស្ងាត់ប៉ុន្តែនៅក្នុងពេលនោះក៏មានឡានមួយគ្រឿងហ្នឹងបានបើកមកដល់កន្លែងហ្នឹងហើយដំជាមួយនឹងចែកស្អាតរបស់យើង Letty ហ្នឹងនៅពេលដែលឃើញបែបហ្នឹងភ្លាមគាត់ក៏បានប្រញាប់ប្រញាល់ទៅធ្វើការទាញកំភ្លើងរបស់ពួកគេហ្នឹងយកមកប្រុងបាញ់ឡានមួយហ្នឹងតែម្ដងប៉ុន្តែមានណាអ្នកទាំងអស់គ្នាអ្នកដែលបានបើកឡានមកហ្នឹងគឺជាបង Roman នឹងឯងគាត់ក៏បានចេញមកលើកដៃបេះដូងលើកដៃបេះថ្នោតអីពេញហ្នឹងចឹងដល់សារតែខ្លាយយះផ្លៅគាត់អ្នកទាំងអស់គ្នាហើយមិនមែនមកតែឯងទេគាត់មកជាមួយនឹង Tech ហើយនឹង Ramsey ផងដែរហើយមិនតែប៉ុណ្ណោះក៏បាននាំនៅដំណឹងអាក្រក់មួយហ្នឹងយកមកប្រាប់ដំទៀតដែល Tech គាត់បាននិយាយថាកាលពេលល្ងាចមិញហ្នឹងគាត់បានទទួលទូរស័ព្ទពី Mr. Nobody ដោយ Mr. Nobody ហ្នឹងបានខលជាវីដេអូមករកគាត់ហើយក៏សុំជំនួយពីគាត់ផងដែរដោយសារតែក្នុងពេលនោះក្រុមតាហានមួយក្រុមហ្នឹងបានទៅធ្វើការវាយប្រហារយន្តហោះរបស់គាត់ហើយពាក្យសម្ដីចុងក្រោយរបស់គាត់ហ្នឹងគឺប្រាប់ឲ្យ Tech ហ្នឹងមករត់ដំដើម្បីឲ្យហៅគ្នាគ្នារបស់ពួកគេហ្នឹងមកជុំគ្នាវិញនិងទៅធ្វើការដណ្ដើមនូវជីបអ្វីមួយយ៉ាងនៅកន្លែងយន្តហោះធ្លាក់មុនពេលដែលពួកអស់ហ្នឹងវាបានយកអាជីបមួយហ្នឹងទៅដំនៅពេលដែលឮសូរបែបហ្នឹងគាត់ក៏បានប្រតិកម្មគ្នាគ្នារបស់គាត់ថាគាត់មិនចង់ធ្វើទៀតទេគាត់ខំគេចខ្លួនមករស់នៅកន្លែងជនបទយ៉ាងស្ងប់ស្ងាត់ហើយមករកគាត់ទៅអីទៀតហើយ Tech គាត់ក៏បានគោរពនឹងការសម្រេចចិត្តរបស់ដំដែរប៉ុន្តែនៅពេលយប់ឡើងហ្នឹងដំគាត់ក៏បានទៅធ្វើការទាញនៅអា Tablet ហ្នឹងយកមកមើលពេលនោះគាត់ក៏បានចាប់អារម្មណ៍ថាដូចជាមាននរណាម្នាក់ហ្នឹងមកធ្វើការច្បាច់កលោកពូ Nobody ហើយមានរបស់អ្វីម្យ៉ាងហ្នឹងដូចជារបស់ដំយើងហ្នឹងធ្លាប់ស្គាល់ទៀតផងពេលនោះដំគាត់ក៏បានធ្វើការស៊ូមើលហើយគាត់ក៏បានឃើញថាវាគឺជាខ្សែកប្រចាំតកោរបស់គាត់នឹងឯងដោយមើលទៅដូចជាមាននរណាម្នាក់ហ្នឹងកំពុងតែពាក់វាហើយពេលព្រឹកឡើងហ្នឹង Tech Roman ហើយនឹង Ramsey នឹងចែកស្អាតលេទីរបស់យើងហ្នឹងក៏បានធ្វើដំណើរឡើងទៅលើយន្តហោះព្រមពេលនោះហ្នឹងក៏ស្រាប់តែដំហ្នឹងបានធ្វើការបើកឡានរបស់គាត់ទៅដល់កន្លែងមួយហ្នឹងដូចគ្នាក្រោយមក Ramsey ហ្នឹងក៏បានប្រតិកម្មអ្នកគ្រប់គ្នាថាទីតាំងដែលយន្តហោះបានធ្លាក់ហ្នឹងមើលទៅដូចជាធ្លាក់នៅកណ្ដាលព្រៃមួយដែលនៅទីនោះហ្នឹងមានឈ្មោះថា Monte Quinto ហើយបើយើងធ្វើដំណើរទៅកន្លែងមួយហ្នឹងគឺជាកន្លែងដែលគេហាមឃាត់ហើយយើងត្រូវទៅធ្វើការងារមួយនេះឲ្យសម្រេចលឿនជាទីបំផុតតាមដែលអាចធ្វើទៅបានបើមិនចឹងទេនោះប្រកាសជាត្រូវបានគេបាញ់ស្លាប់ហើយហើយក្រោយមកទីនេះអ្នកទាំងអស់គ្នាក៏បានមកដល់កន្លែងយន្តហោះធ្លាក់ហ្នឹងហើយហើយនៅកន្លែងដែលយន្តហោះធ្លាក់ហ្នឹងគឺមិនមានមនុស្សសូម្បីតែម្នាក់ Ramsey ក្រោយមកគាត់ក៏បានទៅធ្វើការ hack នៅអាទូសុវត្ថិភាពហ្នឹងយកឧបករណ៍មួយហ្នឹងចេញមកខាងក្រៅបានសម្រេចប៉ុន្តែមិនយូរប៉ុន្មានហ្នឹងក៏ស្រាប់តែទាហានរបស់ក្រុង Monte ហ្នឹងបានមកធ្វើការវាយប្រហារមកលើពួកគេហើយដំជាមួយនឹងគ្នាគ្នារបស់គាត់នៅពេលដែលឃើញស្ថានភាពមិនស្រួលហ្នឹងក៏បានធ្វើការដាក់មេផាយចេញពីកន្លែងមួយហ្នឹងយ៉ាងលឿនប៉ុន្តែនៅក្នុងពេលនោះពួកគេក៏មិនដឹងដែរថាមាននរណាម្នាក់ហ្នឹងកំពុងតែលួចមើលគេពីចម្ងាយហើយក្រោយមកបងម្នាក់ហ្នឹងក៏បានមកធ្វើការដណ្ដើមនៅឧបករណ៍ដែល Ramsey ក៏បាន hack យកមកមិញហ្នឹងដោយបរិភពម្នាក់ហ្នឹងគឺជា Jacob Toretto ដែលជាប្អូនប្រុសរបស់ Dom ណាក្រោយមកទៀត Jacob ជាមួយនឹង Dom ក៏បានធ្វើការដណ្ដើមនៅឧបករណ៍មួយហ្នឹងប៉ុន្តែ Jacob របស់យើងក៏បានធ្វើការបើកឡានហោះកន្លងអាកាសមកតែម្ដងរំពេចនោះហ្នឹងក៏មានយន្តហោះមួយគ្រឿងយ៉ាងទំនើបបានមកធ្វើការចាប់ឡានរបស់គាត់ហោះចាក់ចេញពីកន្លែងមួយហ្នឹងដែលធ្វើឲ្យបង Dom របស់យើងហ្នឹងមិនអាចតាមគាត់តនោះទេ Dom ជាមួយនឹងគ្នាគ្នារបស់គាត់ក្នុងពេលនេះហ្នឹងត្រូវរកវិធីសាស្ត្រដើម្បីធ្វើការកេចខ្លួនពីពួកទាហានរបស់ Monte ហើយមកមើល Ted Ramsey ជាមួយនឹង Roman នេះវិញក្នុងពេលនេះហ្នឹងពួកគេក៏បានធ្វើការបើកឡានឆ្លងស្ពានមួយដែលគេធ្វើសម្រាប់ឆ្លងពីភ្នំមួយទៅភ្នំមួយរួចមើលទៅហ្នឹងមិនមែនជាការងាយស្រួលប៉ុន្មានទេអ្នកទាំងអស់គ្នាដោយសារតែស្ពានមួយហ្នឹងវាចាប់ផ្ដើមដាច់ហើយឡានរបស់ពួកគេហ្នឹងក៏បានឆ្លងមកយ៉ាងប្រភេទប្រភៃហើយដំជាមួយនឹង Letty នៅក្នុងពេលនោះហ្នឹងរបៀបថាអស់ផ្លូវរត់ឯអ្នកទាំងអស់គ្នាគាត់ក៏បានធ្វើការបើកឡានរបស់គាត់ហ្នឹងបុកជាមួយនឹងអាបកូលខ្សែកាប់សម្រាប់ធ្វើការចងស្ពានហ្នឹងហោះទៅតែម្ដងសាររឿងក៏ត្រឡប់មកនិយាយអំពីថ្ងៃអ
អតីតកាលនេះវិញក្នុងពេលនោះដមហ្នឹងគាត់ខឹងខ្លាំងមែនទែនគាត់ក៏បានធ្វើការទាញដែកមួយហ្នឹងយកមកវាយអប្បមិញដែលបានធ្វើការបើកឡានគីលោកប៉ារបស់គាត់ពេលនោះក៏ធ្វើឲ្យដមរបស់យើងហ្នឹងត្រូវជាប់គុកតែម្ដងទៅដោយទុកឲ្យជេខប់នោះត្រូវរស់នៅតែម្នាក់ឯងយ៉ាងកំសត់វេទនាហើយកំឡងពេលដែលដមរបស់យើងនៅជាប់គុកហ្នឹងគាត់ក៏បានជួបជាមួយនឹងមិត្តភក្តិថ្មីម្នាក់ទៀតដោយមិត្តភក្តិថ្មីរបស់គាត់ហ្នឹងក៏បានមករៀនគាត់ឲ្យចេះពីវិធីសាស្ត្រនៅក្នុងការ modify ឡានឲ្យមានល្បឿនលឿនខ្លាំងជាងមុនហើយនឹងខ្លាំងជាងមុនអីចឹងទៅហើយមិនតែធ្វើឡានឲ្យលឿនជាងមុនទេណាអ្នកនរអគ្នាវិធីសាស្ត្រនៅក្នុងការធ្វើឲ្យឡានខូចហ្នឹងក៏មានដែរពេលនោះក៏បានធ្វើឲ្យដងរបស់យើងហ្នឹងបានដឹងភ្លាមថាថ្ងៃដែលលោកប៉ារបស់គាត់ស្លាប់ហ្នឹងគឺវាមិនមែនជាឧបតហេតុអ្វីនោះទេហើយចេះខប់អូនប្រុសរបស់គាត់ហ្នឹងគឺជាអ្នកត្រួតពិនិត្យគ្រឿងម៉ាស៊ីនមុនពេលដែលលោកប៉ារបស់គេហ្នឹងចាក់ចេញពីកន្លែងបណ្ណឹងទៅហើយក្រោយមកនៅពេលដែលដងគាត់ចេញពីគុកមកហ្នឹងគាត់ក៏បានទៅជួបជាមួយនឹងចេះខប់ហើយក៏បានធ្វើការប្រមូលគ្នាបណ្ណឹងឡានហើយបើសិនជានរណាចាញ់ហ្នឹងគឺមិនអាចធ្វើការត្រឡប់មកកាន់នៅកន្លែងមួយនេះវិញបានជាដាច់ខាតហើយការបណ្ណឹងក៏បានចាប់ដើមឡើងដោយបណ្ណឹងចុះបណ្ណឹងឡើងហ្នឹងចេះខប់ហ្នឹងគាត់ក៏បានចាញ់ដងហើយតាំងតែពីថ្ងៃហ្នឹងមកដងរបស់យើងក៏មិនដែលបានឃើញចេះខប់ទៀតដែរហើយមកនិយាយអំពីពេលបច្ចុប្បន្ននេះវិញចេះខប់នៅក្នុងពេលនេះហ្នឹងគាត់ក៏បានធ្វើភារកិច្ចរបស់គាត់បានសម្រេចហើយគាត់ក៏បានមកជួបជាមួយនឹងបងម្នាក់ទៀតដោយបងម្នាក់ហ្នឹងគាត់មានឈ្មោះថាអូតូដោយបងអូតូហ្នឹងគាត់គឺជាកម្ពុជាមហាសេដ្ឋីណាមានលុយប៉ុណ្ណឹងហើយមិនក្រាន់ទេអ្នកនរអគ្នាអូតូគាត់អាចធ្វើការចាប់ខ្លួនសៃហ្វឺបានទៀតផងអាបៀបថាសៃហ្វឺហ្នឹងនៅចាញ់អូតូនឹងទៀតអញ្ចឹងបានន័យថាអូតូហ្នឹងខ្លាំងជាងសៃហ្វឺទៀតអូតូនៅក្នុងពេលនោះគាត់ក៏បានបង្ខំឲ្យសៃហ្វឺហ្នឹងធ្វើការងារឲ្យគាត់ហើយមកនិយាយអំពីខាងដំរបស់យើងនេះវិញការងាររបស់ពួកគេនៅក្នុងពេលនេះគឺបានលំលាយហើយពួកគេក៏បានធ្វើការរៀបចំផែនការថ្មីមួយទៀតហើយក្នុងពេលនោះមីអាហ្នឹងគាត់ក៏បានមកដល់គឺគាត់មកចូលរួមការងារជាមួយនឹងគេដែរអញ្ចឹងណាតែអ្វីដែលគួរឲ្យស្ដាយហ្នឹងគឺអត់មាន Brian or Connor ទេអ្នកនរអគ្នាដំនៅពេលដែលឃើញបងស្រីរបស់គាត់មកចូលរួមអញ្ចឹងគាត់ក៏មិនចង់ឲ្យនាងមកចូលរួមនៅក្នុងការងារមួយនឹងដែរដោយសារតែវានឹងប្រថុយប្រថានគ្រោះថ្នាក់ខ្លាំងពេកតែមីអាគាត់ក៏បាននិយាយប្រាប់ទៅកាន់ដំថាមិនបាច់បារម្ភពីកូនកូនរបស់គាត់ទេនៅក្នុងពេលនេះ Brian គាត់កំពុងតែមើលថែពួកគេហើយចំណែក Ramsey នៅក្នុងពេលនេះហ្នឹងគាត់ក៏បានធ្វើការឆែកនៅអាដំដែលគេបានប្លន់មកហ្នឹងដោយពួកគេហ្នឹងចង់ដឹងថាអាដំមួយហ្នឹងគេយកទៅធ្វើអីគេពេលនោះនាងក៏បាននិយាយថាឧបករណ៍មួយហ្នឹងមានឈ្មោះថា Iris ដែលវាគឺជាឧបករណ៍មួយរបស់រដ្ឋាភិបាលហើយគេបង្កើតវាឡើងមកហ្នឹងគឺដើម្បីធ្វើការកែនៅកងទ័ពដែលវាមានអនុភាពអាចធ្វើការគ្រប់គ្រងនៅលើកុំព្យូទ័រទាំងអស់នៅលើពិភពលោកបានយ៉ាងងាយស្រួលប៉ុន្តែផលអាក្រក់របស់វាហ្នឹងគឺបើសិនជាវាធ្លាក់ចូលទៅក្នុងដៃមនុស្សអាក្រក់ហ្នឹងពួកគេនឹងយកវាទៅបំពាក់ជាមួយនឹងប្រព័ន្ធកាយរណបបើសិនជាពួកគេទាំងអស់គ្នាធ្វើវាបានសម្រេចពួកគេអាចធ្វើការគ្រប់គ្រងទៅលើនុយក្លីអ៊ែរទាំងអស់នៅលើពិភពលោកបានយ៉ាងងាយស្រួលហើយរសារថាវាមានគ្រោះថ្នាក់បែបហ្នឹងឯងបានជាលោក Mr. Nobody ហ្នឹងបានធ្វើការបំបាយវាជា3ដុំដោយ2ដុំហ្នឹងវាគឺជាមេសាវហើយអាដុំទី3ហ្នឹងគឺជាកូនសោសម្រាប់ធ្វើការបើកនៅប្រព័ន្ធមួយហ្នឹងដែលវាមានការតាក់ទងជាមួយនឹងបរិវារម្នាក់ដែលបានស្លាប់ទៅដែលគាត់ហ្នឹងគឺជាហានហ្នឹងឯងក្រមោដុំគាត់ក៏បានធ្វើការចែកការងារឲ្យអ្នកគ្រប់គ្នាធ្វើដោយលើទីជាមួយនឹងមីអានៅក្នុងពេលនេះហ្នឹងនេះក៏ត្រូវបានគេបញ្ជូនមកកាន់ទីក្រុងតូក្យូដើម្បីមកតាមរកអ្វីដែលហានគាត់បានបន្សល់ទុកហើយថែកជាមួយនឹងរ៉ូម៉ាននៅក្នុងពេលនេះក៏បានមកជួបជាមួយនឹងមិត្តភ័ក្ដិចាស់ៗរបស់គាត់ឲ្យមិត្តភ័ក្ដិចាស់ហ្នឹងគ្មានណារេអ្នកនរអគ្នាគឺជាឆននឹងឯងពួកគេនៅក្នុងពេលនោះកំពុងតែធ្វើការសាងសង់នៅឆ្នៃនៅរថយន្តមួយគ្រឿងដែលគេបានបំពាក់នៅប្រព័ន្ធឧស្ម័នអ្វីម្យ៉ាងដែលអាចធ្វើឲ្យឡានរបស់ពួកគេនឹងរត់បានលឿនខ្លាំងមែនទែនហើយចំណែកដងខ្លួនឯងហ្នឹងគាត់ក៏បានធ្វើដំណើរមកកាន់ទីក្រុងឡុងដុនគាត់ក៏បានទៅជួបជាមួយនឹងអ្នកស្រី Madeleine Shaw ដែលគាត់គឺជាអ្នកម៉ាករបស់ដេកាត់ Shaw ណាហើយលោកស្រី Madeleine Shaw ហ្នឹងក៏គាត់មិនមែនធម្មតានោះដែរអ្នកនរអគ្នាបាត់តែគាត់ចាស់មែនតែការបើកឡានរបស់គាត់ហ្នឹងគឺសាហាវខ្លាំងមែនទែនហើយក្រោយមកទៀតហ្នឹងដមគាត់ក៏បានមកឡើងព្រះវិហារមួយដែលព្រះវិហារមួយហ្នឹងស្ថិតនៅក្នុងទីក្រុងឡុងដុនដោយអ្នកស្រី Madeleine ហ្នឹងគាត់ក៏បានប្រាប់ទៅកាន់ដមរបស់យើងថា Jacob ហ្នឹងគឺនៅកន្លែងព្រះវិហារហ្នឹងឯងហើយបងជេខបរបស់យើងនៅក្នុងពេលនេះហ្នឹងគាត់កំពុងតែធ្វើដំណើរទៅកន្លែងហ្នឹងហើយប៉ុន្តែមិនមែនទៅដៃទទេណាអ្នកនរគ្នាគឺទៅជាមួយនឹងអាវុធដ៏ទំនើបទៀតផងក្រមោះជេខបគាត់ក៏បានចូលទៅដល់ក្នុងព្រះវិហារហើយគាត់ក៏បានយកឧបករណ៍មួយយ៉ាងហ្នឹងយកមកធ្វើការ hack នៅប្រព័ន្ធការពាររបស់អាដុំដែលគេចង់បានហ្នឹងហើយក្រមោះអាដុំមួយហ្នឹងក៏បានធ្លាក់ចូលទៅក្នុងដៃរបស់ជេខបហើយហើយគ្រាន់តែលួចបានភ្លាមហ្នឹងគាត់ក៏បានធ្វើការរត់ចេញពីព្រះវិហារមួយហ្នឹងយ៉ាងលឿនប៉ុន្តែដល់មកក្នុងពេលនោះហ្នឹងគាត់ក៏បានឃើញទាន់ហើយគាត់មិនព្រមឲ្យជេខបហ្នឹងយកអាដុំមួយហ្នឹងទៅបាននោះទេហើយក្រមោះជេខបជាមួយនឹងដល់ហ្នឹងក៏បានធ្វើការវាយគ្នារញ៉េរញ៉ៃពេញទីក្រុងហ្នឹងហើយដោយឡានរបស់ពួកគេហ្នឹងគឺពិតជាទំនើបខ្លាំងមែនទែនមិនតែប៉ុណ្ណោះនៅក្នុងឡានហ្នឹងគឺមានប្រព័ន្ធមេដែកអេឡិចត្រូនិកទៀតផងក្រោយមកទៀតហ្នឹងអូតូហ្នឹងគាត់ក៏បានដឹងរឿងថាជេខបនៅក្នុងពេលនេះត្រូវបានដល់ហ្នឹងចាប់យកទៅហើយគាត់ក៏ខឹងខ្លាំងមែនទែនគាត់ក៏បានបញ្ជាឲ្យកូនចៅរបស់គាត់ហ្នឹងធ្រាមខ្លួនធ្វើក
ការប្រកាសសង្គ្រាមទៅហើយ Cypher នៅក្នុងពេលនោះហ្នឹងគាត់ក៏បាននិយាយទៅកាន់អូតូថាបងឯងគិតថាផែនការរបស់ឯងហ្នឹងគឺបានរៀបចំយ៉ាងល្អហើយមែនអត់អូតូនៅក្នុងពេលនោះគាត់ក៏មិននិយាយអីសូម្បីតែមួយម៉ាត់ហើយមកនិយាយអំពីគ្នាគ្នារបស់ដល់នៅក្នុងពេលនេះវិញក្នុងពេលនេះពួកគេទាំងអស់គ្នាក៏បានធ្វើការចាប់ Jacob មកបានសម្រេចហើយហើយមិនតែប៉ុណ្ណោះក៏បានយកនៅអាដុំអ្វីមួយយ៉ាងដែលជាកូនសោះសម្រាប់ធ្វើការបើកនៅប្រព័ន្ធទាំងអស់នឹងបានទៀតផងហើយដល់គាត់ក៏បានធ្វើការឃុំឃាំង Jacob នៅកន្លែងមួយនៅក្នុងពេលនោះហ្នឹងពួកគេពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលឃើញលីទីជាមួយនឹងមីអានត្រឡប់មកពីទីក្រុងតូក្យូវិញហើយអ្វីដែលគេភ្ញាក់ផ្អើលខ្លាំងហ្នឹងគឺដោយសារតែហានហ្នឹងក៏បានមកជាមួយនឹងពួកគេទាំងពីរនាក់ផងដែរអញ្ចឹងបានន័យថាហានហ្នឹងមិនទាន់ស្លាប់នោះទេពួកគេនៅពេលដែលឃើញហានបែបហ្នឹងពួកគេក៏ភ្ញាក់ផ្អើលហើយនឹងសប្បាយចិត្តខ្លាំងមែនទែនដោយសារតែមិត្តភក្តិជាទីស្រឡាញ់របស់ពួកគេហ្នឹងមិនទាន់ស្លាប់ហើយអ្វីដែលសំខាន់ជាងនោះទៅទៀតគឺបាននាំស្រីស្អាតម្នាក់មកទៀតផងតាចាស់ស្អាតម្នាក់ហ្នឹងគាត់មានឈ្មោះថាអេលីពួកអ្នកគ្រប់គ្នានឹងក៏បានសួរទៅកាន់ហានថាហេតុអីបានជាឯងមិនទាន់ស្លាប់អញ្ចឹងតែបើតាមមើលទៅដូចជាស្លាប់បាត់ហើយពេលនោះហានគាត់ក៏បាននិយាយប្រាប់ទៅកាន់អ្នកគ្រប់គ្នាថានៅពេលដែលជីសេដែលជាសងសាសម្លាញ់ចិត្តរបស់គាត់បានស្លាប់ទៅនឹង Mr. Nobody ក៏បានធ្វើការតំណាក់តំណងមកកាន់គាត់ហើយក៏បានប្រាប់ឲ្យហាននឹងទៅធ្វើការលួចនៅអេរីសនឹងចេញពីទីក្រុងនឹងទៅហើយនៅពេលដែលហានគាត់បានលួចនៅឧបករណ៍ដែលមានឈ្មោះថាអេរីសនឹងបានហើយនឹង Mr. Nobody គាត់ក៏បានសម្ដែងនៅឆាកល្ខោនមួយដោយធ្វើដូចជាហានរបស់យើងនឹងបានផ្ទុះឡានស្លាប់អញ្ចឹងគឺក្នុងគោលបំណងមិនឲ្យគាត់នឹងត្រូវបានគេតាមរកទៀតអញ្ចឹងណាហើយពេលវេលាដែលគាត់រស់នៅក្រៅមកទៀតនឹងគឺហាននឹងមិនមែននៅតែម្នាក់ឯងនោះទេគឺគាត់រស់នៅជាមួយនឹងចាស់ស្អាតម្នាក់ដែលមានឈ្មោះថាអេលីនឹងឯងដោយអេលីនឹងគឺជាកូនស្រីអ្នកដែលបានបង្កើតអេរីសចេញមកនឹងឯងហើយបើចង់ធ្វើការដំណើរការនៅប្រព័ន្ធអេរីសនឹងគឺត្រូវតែប្រើអេលីនឹងធ្វើជាអ្នកបើកសោទៅវាអាចដំណើរការទៅបានប៉ុន្តែមិនយូរប៉ុន្មានណានៅកន្លែងរបស់ពួកគេនឹងក៏ត្រូវបានកងកម្លាំងរបស់អូតូនោះបានសម្រុកចូលមកយ៉ាងច្រើនណាស់មិនតែប៉ុណ្ណោះក៏បានធ្វើការចាប់អ្នកគ្រប់គ្នានឹងធ្វើជាចំណាក់ខ្មាំងហើយក៏បានធ្វើការដោះលែងជេខប់ឲ្យចេញមកខាងក្រៅទៀតជេខប់នៅក្នុងពេលនោះក៏បានធ្វើការចំអកលោលទៅកាន់ដอมថាអរគុណខ្លាំងមែនទែនដែលបានទៅរកកូនសោះសំខាន់យកមកឲ្យគាត់ដอมនៅពេលដែលលឺសូរបែបហ្នឹងគាត់ក៏ខឹងខ្លាំងមែនទែនហើយគាត់ក៏បានធ្វើការជេរទៅកាន់ជេខប់ថាអាផ្លោកឯងមិនសមកើតមកជាក្រុមគ្រួសាររបស់ដូមីនីកចូរ៉េតូទេហ៎ព្រោះមុខគាត់សង្ហាជាគេផ្លោកក៏ធំជាគេតែធ្វើចរិតវិញដូចអាចឆ្កែជេខប់នៅពេលដែលលឺសូរបងប្រុសរបស់គាត់ជេរគាត់បែបហ្នឹងគាត់ក៏បាននិយាយថាយើងនឹងមិនលាក់នៅរឿងរ៉ាវពីមុនហ្នឹងជាការសម្ងាត់ទៀតនោះទេដោយតាមពិតទៅគឺខ្ញុំនេះឯងដែលជាអ្នកធ្វើឲ្យឡានរបស់លោកប៉ាហ្នឹងខូចហើយក៏ធ្វើឲ្យគាត់ស្លាប់នៅក្នុងថ្ងៃហ្នឹងហើយឯងគិតថាខ្ញុំនឹងចង់ធ្វើអញ្ចឹងណាមែនទេតែតាមពិតទៅនឹងខ្ញុំមិនចង់ធ្វើទេតែឯងគួរតែដឹងហើយថាលោកប៉ារបស់យើងហ្នឹងគាត់ជាពាក់គេយ៉ាងច្រើនហើយពួកអ្នកតាមទានេះវាតាមទាព្រឹកតាមទាងាចហើយមានវិធីសាស្ត្រតែមួយគត់ដែលអាចគេចផុតពីពួកអ្នកទាលុយហ្នឹងគឺមានតែផ្លូវងាប់តែប៉ុណ្ណោះហើយខ្ញុំគ្រាន់តែធ្វើតាមនៅអ្វីដែលលោកប៉ាគាត់បានសុំឲ្យខ្ញុំធ្វើតែប៉ុណ្ណោះតែមិនបាច់ខ្វល់ទេឥឡូវហ្នឹងវាមានសំខាន់ឯទីនោះឡើយហើយក្រុមគ្រូសាស្ត្ររបស់ថូរ៉េតូណាលែងខ្វល់អីរ៉ៃហើយជេខប់ហ្នឹងគាត់ក៏បានធ្វើដំណើរចាក់ចេញពីកន្លែងមួយហ្នឹងទៅហើយក្រុមទាហានទាំងអស់នៅក្នុងពេលហ្នឹងក៏ប្រុងប្រៀបធ្វើការសម្លាប់គ្នាគ្នារបស់ដមហើយប៉ុន្តែពួកទាហានទាំងអស់ហ្នឹងគឺមិនអាចធ្វើអីដមរបស់យើងបាននោះឡើយក្រោយមកដមជាមួយនឹងគ្នាគ្នារបស់គាត់ក៏បានធ្វើការប្រជុំគ្នាដោយពួកគេបាននិយាយគ្នាថាអ្វីដែលសំខាន់នៅក្នុងពេលនេះគឺជេខប់ហ្នឹងបានយកនៅឧបករណ៍ដែលគេចង់បានយកទៅអស់ហើយហើយបើសិនជាពួកគេអាចយកឧបករណ៍មួយហ្នឹងទៅបំពាក់ជាប់ជាមួយនឹងប្រព័ន្ធកាយណោមនោះគឺអំបិលហើយពិភពលោកយើងប៉ុន្តែយើងមានវិធីសាស្ត្រមួយទៀតអាចធ្វើការកម្ចាត់វាបានបើសិនជាពួកយើងអាចធ្វើការបំផ្លាញនៅកាយណោមមួយដែលពួកគេបានបង្ហោះឡើងទៅហ្នឹងអ្វីៗគ្រប់យ៉ាងនឹងបានបញ្ចប់ហើយដមគាត់ក៏បាននិយាយបន្តទៀតថាគាត់នឹងទៅធ្វើការដណ្ដើមនៅឧបករណ៍អេរីសនឹងត្រឡប់មកវិញរ៉ូមែនគាត់ក៏បាននិយាយថាដមឯងស្គាល់ឲ្យដឹងគេមានទាហានរាប់រយនាក់ហើយយើងមានតែគ្នាប្រមាណអ្នកហ្នឹងឲ្យចូលទៅគេមិនអាយ៉ាផ្លោកហើយអ្វីដែលសំខាន់ណាវាគឺជាកាយណោមទៀតមិនមែននៅលើដីណាហើយបើយើងចង់ទៅយកវានឹងតោះហោះទៅលើមេឃហើយមកនិយាយពីខាងអូតូនេះវិញនៅក្នុងពេលនេះហ្នឹងពួកគេក៏ចាប់ផ្ដើមធ្វើការបង្ហោះនៅប្រព័ន្ធកាយណោមមួយហ្នឹងឡើងទៅលំហអាកាសហើយមិនតែប៉ុណ្ណោះហ្នឹងគាត់ក៏បានធ្វើការបង្ខំចែកស្អាតយើងហ្នឹងឲ្យធ្វើការបើកនៅប្រព័ន្ធដំណើរការទាំងអស់ហ្នឹងទៀតហើយមិនប្រមាណម៉ោងទៀតទេពិភពលោករបស់យើងហ្នឹងនឹងធ្លាក់ទៅក្នុងដៃរបស់អាប៉ែអូតូហ្នឹងហើយហើយចំណែកគ្នាគ្នារបស់ដอมហ្នឹងក៏ដូចគ្នាដែរនៅក្នុងពេលនេះណារ៉ូមែនជាមួយនឹងថេតហ្នឹងក៏ត្រូវបានជិះនៅក្នុងឡានមួយរួចឡានហ្នឹងគឺគេបានបំពាក់នៅឧបករណ៍អ្វីមួយយ៉ាងដូចជាយានអវកាសចឹងដែរហើយឡានមួយហ្នឹងគឺឆោនហ្នឹងជាអ្នកឆ្នៃវាឡើងមករ៉ូមែននៅក្នុងពេលនោះគាត់ក៏បាននិយាយប្រតិកម្មថេតថាបើយាយសោតមកណាហើយទៅទៀតយើងងាប់ហើយ
ថេតគាត់ក៏បាននិយាយថាអានេះវត្តចង្រៃវិញឯងជឿអញទៅយ៉ាងណាក៏យើងងាប់ដែរព្រោះយើងទូឯងហើយនៅពេលដែលពួកគេនិយាយគ្នាហ្នឹងមិនមែននៅលើដីណាអ្នកនរអគ្នាគឺនៅលើយន្តហោះដែលយន្តហោះហ្នឹងកំពុងតែធ្វើការដឹកឡានរបស់ពួកគេហ្នឹងនៅក្នុងលំហអាកាសហើយមកនិយាយពីដនម្នាក់នេះវិញដនមួយគ្នានេះរបស់គាត់បានធ្វើការ modify ឡានរបស់ពួកគេហ្នឹងបំពាក់ទៅដោយប្រព័ន្ធមេដៃអ្វីម្យ៉ាងដោយអាមេដៃហ្នឹងគឺមានកម្លាំងឆក់ខ្លាំងមែនទែនក្នុងពេលហ្នឹងដនគាត់ក៏បានធ្វើការចាត់ការទៅលើឡានដែលគេកំពុងតែធ្វើការដឹកនៅប្រព័ន្ធកុំព្យូទ័រដ៏ធំមួយដែលវាគឺជាឡានរបស់ Jacob ជាមួយនឹងអូតូហ្នឹងឯងដនហ្នឹងគាត់ក៏បានធ្វើការបើកនៅប្រព័ន្ធដៃឆក់ហ្នឹងឆក់ឡានកូនចៅរបស់អាប៉ែអូតូហ្នឹងខ្ទេចខ្ទីពីហ្នឹងចំណែកអូតូនៅក្នុងពេលហ្នឹងក្រោយពេលដែលគាត់បាននៅឧបករណ៍អ្វីទាំងអស់ដែលគាត់ចង់បានហើយហ្នឹងគាត់ក៏បានធ្វើការដឹក Jacob ហ្នឹងឲ្យចេញពីក្រុមរបស់គាត់តែម្ដងអាវាថាដល់ត្រាយសាយគូដែរណាដល់ Jacob នៅក្នុងពេលនោះបើសិនជាមិនមានគ្នាគ្នារបស់ដល់មកជួយសង្គ្រោះគាត់ទេហ្នឹងគាត់ប្រកាសជាស្លាប់ជាមិនខានដល់ហ្នឹងគាត់មិនដាច់ចិត្តឃើញបងប្រុសរបស់គាត់ស្លាប់នោះទេទោះបីជាស្អប់យ៉ាងណាក៏ដោយក៏គាត់ហ្នឹងគឺជាបងប្អូនបង្កើតនឹងគ្នាអញ្ចឹងទៅគាត់ក៏បានមកជួយបង Jacob នឹងតែម្ដងក្រោយមកនៅពេលដែលមីអាបានជួយសង្គ្រោះ Jacob បានសម្រេចហ្នឹងគាត់ក៏បានប្រាប់ឲ្យ Jacob ហ្នឹងធ្វើការបើកឡានរបស់គាត់រត់ចេញពីកន្លែងហ្នឹងទៅចំណែកនាងជាមួយនឹងហានហើយដល់ហ្នឹងនឹងព្យាយាមធ្វើការបញ្ឈប់ឡានមួយគ្រឿងហ្នឹងហើយអូតូនៅក្នុងពេលនេះហ្នឹងគឺគ្រប់គ្រងការងាររបស់គាត់បានយ៉ាងល្អខ្លាំងមែនទែនដោយសារតែមាន Cypher ហ្នឹងគឺជាអ្នកគ្រប់គ្រងខាង IT អញ្ចឹងណាតែអ្វីដែលសំខាន់នៅក្នុងពេលនេះហ្នឹងកូនចៅរបស់អូតូហ្នឹងគឺសល់មិនប្រមាណអ្នកនោះទេដោយសារតែដល់ហ្នឹងបានចាត់ការអស់លេងហើយហើយពួកគេនៅក្នុងពេលនោះក៏ព្យាយាមធ្វើការអាប់ឡូតនៅទិន្នន័យអ្វីៗគ្រប់យ៉ាងដែលពួកគេបានត្រៀមទុកនឹងចូលទៅក្នុងកាឡេណូបចំណែកដំជាមួយនឹងគ្នារបស់គាត់នៅក្នុងពេលនេះនឹងមិនអាចធ្វើការបញ្ឈប់នៅឡានធំមួយនឹងបាននោះទេដោយសារតែវានឹងមានទម្ងន់ធ្ងន់ខ្លាំងពេកហើយមិនតែប៉ុណ្ណោះនឹងគឺឡានមួយនឹងមិនអាចបាញ់ក្រកកំភ្លើងមុតនោះឡើយរបៀបថាឡានក្រោះអញ្ចឹងណាហើយមូលហេតុដែលមិនអាចបញ្ឈប់បាននឹងដោយសារតែកម្លាំងដៃឆក់របស់ឡានពួកគេទាំងអស់គ្នានៅក្នុងពេលនេះគឺមិនគ្រប់គ្រាន់នោះទេគឺត្រូវការចំនួនឡានមួយគ្រឿងទៀតប៉ុន្តែឡានមួយគ្រឿងនឹងក៏ត្រូវបានចេខប់នឹងបើកចេញទៅបាត់ហើយប៉ុន្តែរំពេចនោះនឹងគឺពិតជាសំណាងខ្លាំងមែនទែនដោយចេខប់នឹងបានធ្វើការបដឡានត្រឡប់មកវិញក៏បានធ្វើការបញ្ឈប់នៅឡានធំមួយនឹងបានសម្រេចបន្តមកទៀតនឹងអូតូនឹងក៏បានស្លាប់ទៅគឺនៅសល់តែ Cypher តែប៉ុណ្ណោះដែលមិនទាន់ស្លាប់ហើយនៅក្នុងពេលនោះនឹង Cypher ក៏ក៏នៅតែព្យាយាមធ្វើការអាប់ឡូតនៅប្រព័ន្ធទិន្នន័យទាំងអស់នោះមិនឈប់នោះទេចំណែក Ted ជាមួយនឹង Roman នេះវិញក្នុងពេលនេះនឹងពួកគេក៏បានមកដល់ទីអវកាសហើយប៉ុន្តែរំពេចនោះនឹងគ្រឿងយន្តរបស់ពួកគេនឹងគឺមិនអាចបញ្ឆេះបាននោះទេអ្នកនរអគ្នាដោយសារតែវានឹងអស់ Gear អីលេងហើយវិធីសាស្ត្រតែមួយដែលអាចធ្វើការបំផ្លាញនៅកាយដំណប់មួយនឹងបានគឺពួកគេត្រូវតែបើកឡានរបស់ពួកគេនឹងបុកជាមួយនឹងកាយដំណប់មួយនឹងប៉ុន្តែពួកគេនឹងប្រថុយនឹងគ្រោះថ្នាក់ខ្លាំងមែនទែនដោយពួកគេនឹងអាចនឹងស្លាប់បាន Tech និង Roman នៅក្នុងពេលនោះនឹងគាត់ក៏បាននិយាយគ្នាថាឲ្យបើមុននឹងក្រោយនឹងគួងងាប់ដាល់ហ្នឹងយើងងាប់ពីរនាក់ទៅដើម្បីជួយសង្គ្រោះពិភពលោកយើងមិនល្អទេអីនៅទីបំផុតនឹងពួកគេក៏បានធ្វើការបើកឡានរបស់ពួកគេបុកជាមួយនឹងកាយដំណប់មួយនឹងផាំងក្រោយមកកាយដំណប់មួយនឹងវាក៏បានខ្ទេចទៅប៉ុន្តែឡានរបស់ពួកគេនឹងមិនតន់ខ្ទេចនោះទេអ្នកនរអគ្នាវាក៏បានដាច់នៅក្នុងលំហនឹងឯងរំពេចនោះនឹងគាត់ក៏បានជួបជាមួយនឹងកាយដំណប់មួយគ្រឿងទៀតពួកគេក៏បានបញ្ញាបញ្ញាធ្វើការចេញពីឡានរបស់ពួកគេមកតែម្ដងហើយក៏បានធ្វើការលើកដៃលើកជើងដើម្បីសុំជំនួយពីអ្នកដែលនៅក្នុងយានអវកាសមួយទៀតនឹងឯងមកនិយាយអំពីអ្នកដែលនៅលើដីនេះវិញក្នុងពេលនេះនឹងហេតុការគ្រប់យ៉ាងវាក៏បានស្ងប់ស្ងាត់ត្រឡប់មកវិញហើយដំគាត់ក៏បានមកនិយាយគ្នាជាមួយនឹងជេខប់ដំគាត់ក៏បាននិយាយជាមួយនឹងជេខប់ថាពីមុនមកហ្នឹងគាត់តែងតែខឹងជាមួយនឹងប្អូនប្រុសរបស់គាត់រហូតដោយមិនដឹងថាប្អូនប្រុសរបស់គាត់ក៏ធ្វើទាំងបង្ខំចិត្តដែរមូលហេតុដោយសារតែលោកប៉ារបស់គេហ្នឹងគឺចង់ស្លាប់ទៅដោយខ្លួនឯងអបៀបថាស្លាប់គេចពីការទារលុយរបស់អ្នកម្ចាស់លុយអញ្ចឹងណាជេខប់គាត់មិនបានខកអីនោះទេអ្នកដែលខកហ្នឹងគឺជាដំនឹងឯងដែលតែងតែស្អប់ប្អូនប្រុសរបស់គាត់កន្លងមកព្រោះតែហេតុហ្នឹងឯងបានជាដំហ្នឹងគាត់ព្រមធ្វើការលើកលែងទោសឲ្យប្អូនប្រុសរបស់គាត់ហើយអនុញ្ញាតឲ្យប្អូនប្រុសរបស់គាត់ហ្នឹងត្រឡប់មកក្រុមគ្រួសាររបស់គាត់វិញក្រោយមកទៀតអ្នកគ្រប់គ្នានឹងក៏បានត្រឡប់មកកន្លែងផ្ទះចាស់របស់ពួកគេវិញដោយផ្ទះមួយនៅក្នុងពេលនេះកំពុងតែធ្វើការសាងសង់ត្រឡប់មកវិញហើយដោយអង្ការពិភាក8នេះត្រូវបានឆោនឹងធ្វើការបំផ្ទុះគំនិតយោអ្នកនរអគ្នាឥឡូវនេះគេសាងសង់ចិត្តបានសម្រេចវិញទៀតហើយអ្នកគ្រប់គ្នានៅក្នុងពេលនេះគឺបានមកជុំគ្នាអស់ហើយគឺសល់តែម្នាក់ប៉ុណ្ណោះហើយអ្នកដែលមកមិនតាន់ដល់នឹងគឺជា Brian នឹងឯងហើយរូបពេចនឹងក៏ស្រាប់តែមានឡាន Nissan Skyline ពណ៌ខៀវមួយនឹងបើកមកដល់កន្លែងនឹងដែរប៉ុន្តែសាច់រឿងក៏មិនបានបង្ហាញថាអ្នកណាជាអ្នកបើកឡានមួយនឹងមកនោះឡើយបានបង្ហាញត្រឹមតែពួកអ្នកគ្រប់គ្នានឹងកំពុងតែរងចាំមើលញញឹមញញែមអញ្ចឹងណាហើយសាច់រឿងគឺបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាហើយមុនពេលដែលបញ្ចប់សាច់រឿងទៅនឹង Admin ក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីជាមុនសិនដោយម្ចាស់ឧបត្ថម្ភដំបូងគេគឺគាត់មានឈ្មោះថាអឿនសីហាគាត់ក៏បានធ្វើការឧបត្ថម្ភដល់ Admin នឹងចំនួន 10 សែនហើយបន្តមកទៀតគាត់មានឈ្មោះថាកុយជាហា
គាត់ក៏បានធ្វើការឧបត្ថម្ភដល់ admin 8ហ្នឹងចំនួន1ដុល្លារបងស្អាតបន្តមកទៀតគាត់មានឈ្មោះថាទួតស្រង់គាត់ក៏បានធ្វើការឧបត្ថម្ភដល់ admin 8ហ្នឹងចំនួន20សេននិងបងស្អាតចុងក្រោយគេគឺគាត់មានឈ្មោះថាសៅតំគាត់ក៏បានធ្វើការឧបត្ថម្ភដល់ admin ចំនួន1ដុល្លារដូចគ្នាហើយ admin ក៏សូមខន្តីអភ័យទោសបើសិនជាអានឈ្មោះរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាខុសចឹងណាខ្ញុំបាទក៏សូមអរគុណនៅទឹកចិត្តដ៏ល្អល្អរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលតែងតែអាណិតនិងធ្វើការឧបត្ថម្ភដល់ admin កន្លងមកហើយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អរោគទទួលទានមានបានធ្វើដំណើរទៅណាមកណាសូមជួបតែសេចក្តីសុខសុខភាពទាំងទៅទាំងមកហើយក៏សូមខន្តីអភ័យទោសចំពោះការផុសនៅវីដេអូពាណិជ្ជកម្មអីអញ្ញាញ៉ៃចឹងណាខឹមថាពុកម៉ែបងប្អូននឹងមិនបាច់ទៅមើលអីទេពុកម៉ែបងប្អូនទាំងអស់គ្នាពាណិជ្ជកម្មអញ្ញាញ៉ៃហ្នឹងតាមដានតសាច់រឿងរបស់យើងទៅគឺជាការស្រេចមែនទេសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងយកយល់ដល់ admin 8ផងដោយសារតែឥឡូវហ្នឹង admin 8លះហេមលះហាមចឹងទៅក៏ធ្វើការផ្សាយពាណិជ្ជកម្មឲ្យថៃអីអញ្ញាញ៉ៃចឹងណាប៉ុន្តែនៅថ្ងៃក្រោយនៅពេលដែល admin 8នឹងខ្លាចទៅជាអ្នកមានហ្នឹងនឹងលេងធ្វើការផ្សាយនៅពាណិជ្ជកម្មទាំងអស់ហ្នឹងទៀតហើយហើយក៏សូមខន្តីអភ័យទោសចំពោះពាក្យពេចន៍ដែលលើសលួសដោយប្រការណាមួយមិនសមរម្យក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាអធិស្ឋានដល់ខ្ញុំបានផងហើយបើសិនជាចូលចិត្តកុំភ្លេចចុច like និង subscribe ដាក់សញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងជាចុងក្រោយក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ